ទឹកលិចអស់បងប្អូនអើយណែភ្លៀងថ្ងៃទី28ខែ9ឆ្នាំ2022នេះបាទទឹកអូរឡើងហ៎ភ្លៀងតាំងពីយប់វាភ្លៀងមួយខាងវាលឹមលឹមបន្តិចវាឡើងបាទហូរកាត់មកនេះវាចុះខ្ញុំបាទនេះដោយសារនៅខាងក្រោយហ្នឹងវាជាប់មិនអូបាទដូច្នេះមើលហូរអានេះអត់ទៅឡើងខ្លាំងបាទបាទថ្ងៃមុនមិនឡើងខ្លាំងនេះត្រូវឡើងមកល្មមឡើងពងភ្លៀងអញ្ចឹងបើចំណៃមិនទៀតក៏ឲ្យទៅភ្លៀងបាទស្រីអើយនេះលិចអស់ឡើយទាមិនអីទាខ្ញុំដាក់ទទួលដៃអស់បាទវានៅទឹកបានតែមិនតិចមិនមិនបាត់ទៅតែងប់ណិតទឹកអបាត់ទៅណូបងប្អូនលិចលហាចទៅបាទខាងក្រោយខ្ញុំបាទណានេះអូលហាចនេះបងប្អូនទៅដាច់ទៅស្រែងក្រោយលហាចបាទទាំងអស់ប្រយណាសស្ងាចចិត្តទឹកឥឡូវកំពុងតែភ្លៀងភ្លៀងភ្លៀងហើយខ្ញុំបាទបានថតវីដេអូទេបាទវារៀងវាមិនមានបកមានអីប៉ានេះចុះខ្ញុំប្រាប់និយាយណាតែសត្វពលួតឥឡូវលិចអស់ហើយឥឡូវខ្ញុំថតនេះម៉ោង5ជាងបាទម៉ោង5ជាងសិតទឹកស្រះខ្ញុំហេះលិចទៅហើយដៃនឹងមិនមកទៅបឹករបាច់អត់ទេចាំតែទឹកឡើងខ្លាំងរដងអត់ទេហីទួលទេនេះឡើងខ្លាំងបាទហើយខ្ញុំអត់ដែរអត់មើលអាដៃដែរនៃយ៉ាងណាយ៉ាងណីបាទនេះកូនលីខ្ញុំនេះនៃយ៉ាងណាយ៉ាងណីបើក៏មិនដឹងអូនេះកូនត្រីបាទនេះអូស្ញេះត្រូវបាទត្រូវស្នោមកគីតើបាទសម្រាប់ចិនដោះដូដោះសម្រាប់ចេញហើយវាសាថ្មីបើជាខ្ញុំមកបានថតវីដេអូទេខ្ញុំថតឲ្យដឹងតែប៉ុណ្្នឹងថាទឹកឡើងបាទទឹកឡើងអូហៀវាសាវាភ្លៀងខ្ញុំថតទៅខ្លាចគប់ពេលទូរស័ព្ទហើយពិបាកប៉ុន្តែដល់ល្ងាចនេះគឺទឹកឡើងបាទពុះទៅឡើងទឹកបាទ